ក្រទ្របតែមានបុណ្យក្រទ្របសម្បត្តិមិនមែនបានសេចក្តីថាថោកទាបនោះទេណាហ្នឹងឯងចឹងអាហ្នឹងក្រទ្របមិនមែនប្រែមកថាថោកអីណាគ្រាន់តែអត់ប្រាក់ចាយតាណាប៉ុន្តែមិនមែនប្រែមកថាអ្នកនឹងថោកទាបដោយសារអត់ទ្រព្យសម្បត្តិមិនមែនទេហើយក៏មិនមែនថាក្រទ្របនឹងត្រូវតែកើតទុក្ខក៏មិនមែនដែរគឺណាមិនមែនក្រទ្របនឹងប្រែមកថាកើតទុក្ខទៅនោះទេនឹងឯងរីឯការមានបានក៏មិនទាន់មានឈ្មោះថាខ្ពង់ខ្ពស់នោះដែរមិនមានទ្រព្យហើយគឺជាអ្នកប្រសើរខ្ពង់ខ្ពស់ទេណាហើយក៏មិនមែនថាមានសេចក្តីសុខពិតប្រាកដនោះដែរដោយសារតែមានទ្រព្យនឹងអត់ទេចឹងដូចជាលោកសិទ្ធិអនាថបិណ្ឌិកបាសិកាវិសាខាអីអីអាហ្នឹងគឺមានទ្រព្យច្រើនហើយណាតែលោកបានប្រសើរពងខ្ពស់ដោយសារអីដោយសារគុណសម្បត្តិណសោតាបត្តមៈកើតឡើងសម្រាប់សោតាបត្តផលជាព្រះអរិយបុគ្គល។